បានពីអ្នកនេះមកគឺថាអត់ស្ងាត់ទេតណាណាក៏អត់ចេះស្ងាត់ដែរគេថាចង្អៀតកាយភាសាជាចង្អៀតចិត្តណាខ្ញុំនេះចិត្តក៏មិនចង់ចង្អៀតកាយនេះក៏មិនចង់ចង្អៀតដែរមកលោកអើយលោកថ្ងៃនេះមកលេងស្រុកផ្ទះម៉ាក់ប៉ាហើយមានតែខែមួយឯងគេអត់គ្រប់គ្នាទេឥឡូវនឹងលើសមាជិកហើយឥឡូវមករុះរើបន្ទប់ចេញរុះរើផ្ទះខ្លួនឯងនឹងមិនសុខចិត្តទេមិនអស់ចិត្តទេមករុះរើផ្ទះកងម៉ាទៀតថែមខែឲ្យគ្រាន់បងប្អូនអើយ4នាក់ឲ្យគេងខែមួយមិនកើតកាលពីមុន3នាក់នៅអាចគេងបានទេខែមួយហ៎ដល់ឡើងសមាជិកមួយទៀតហ្នឹងតើតែថែមចំហៀងនេះមួយទៀតនេះហើយថ្ងៃនេះកងនិងប៉ាប៉ាគេកំពុងតែសេរីស្រង់ខែឲ្យត្រូវជាមួយនឹងបន្ទប់ព្រោះបន្ទប់យើងវាធំជ្រុលនេះបន្ទប់มันធំជ្រុលដាក់មិនកើតតើតែសេរីស្រង់ឲ្យវាត្រូវហ្នឹងឯងយើងរៀបចំអញ្ចឹងទៅឲ្យវាស្រួលសម្រាប់ឲ្យគ្រួសារយើងបងប្អូនអើយពេលមកស្រុកម្ដងម្ដងកុំឲ្យពិបាកមកខម្នាក់គេនេះម្នាក់គេនោះហើយខ្ញុំនេះក៏ឆ្លៀតមកហៅហើអាមុងចាស់នេះចេញដាក់មុងថ្មីមុងនេះវាទូចពេកដាក់ខែធំអត់បានទេហើយក៏ខ្ជិលទិញទៀតដែរអញ្ចឹងស្មើសេរ៉េមផ្ទះម៉ាក់មានមុងធំអីហ្នឹងគឺដាក់ចងអាហ្នឹងទៅអត់មានទៅទិញអាមានជើងមានអីមកអស់លុយអស់អីថែមទៀតទេអានៅភ្នំពេញហ្នឹងក៏អញ្ចឹងដែរក៏រៀបអញ្ចឹងដែរតខែតអីអញ្ចឹងដែរឲ្យវាស្រួលគេងប៉ុន្នេះចំណាយតិចទេអត់មានអស់អីច្រើនទេមិនចាំបាច់តែរបស់ទំនើបថ្លៃស្អាតទៅដាក់មកហងកតុបបានទេទៅរៀបចំឲ្យកូនគេងបានទេបងប្អូនអើយសេរីមិនឲ្យតែស្រួលសម្រាប់តែគ្រួសារយើងមានប៉ុណ្ណាធ្វើប៉ុណ្ណឹងទៅតាមលទ្ធភាពហើយខែដែលខ្ញុំតនៅផ្ទះម៉ាក់នេះក៏ខ្ញុំមិនជាខែដែលខ្ញុំទិញថ្មីដែរគឺជាខែដែលខ្ញុំយកពីផ្ទះខ្ញុំមកទេដោយសារតាខែនេះខ្ញុំទិញមកពីចិនទិញតាមតប៉ាវវាយើងអត់ដឹងពីគុណភាពពេលពេលយើងកំងវាចេះពេលយកមកវាអត់មាំណាហើយខ្ញុំក៏ដឹកយកមកផ្ទះម៉ាក់ប៉ានេះយកមកកែច្នៃឲ្យប៉ាគាត់សេរីស្រង់ធ្វើម៉េចឲ្យវាត្រូវជាមួយនឹងខែនៅនេះវិញព្រោះខែនៅពេញគឺយើងគេងប្រចាំថ្ងៃអញ្ចឹងយើងត្រូវការឲ្យមាំអញ្ចឹងប៉ាគាត់យកឈើជួលជាងឲ្យធ្វើមួយទៀតដាក់នៅពេញហើយអានេះខែនេះគឺសេរីស្រង់យកមកដាក់នៅស្រុកនេះវិញព្រោះយើងយូរយូរមកម្ដងទេអញ្ចឹងក៏វាចំណេញលុយបានមួយតង់ទៀតដែរខែហ្នឹងប៉ាខ្ញុំប្តីខ្ញុំសេរីស្រង់ឲ្យវាមាំជាងមុនហើយឥឡូវសេរីស្រង់ហើយហើយលើកចូលក្នុងបន្ទប់ហើយនេះបន្ទប់ដែលខ្ញុំបានរៀបចំហើយបងប្អូនអញ្ចឹងឃើញថាវាស្រឡះហើយវាទលាយជាងមុនគេងវាអត់មានចង្អៀតទេតែប៉ុណ្ណឹងគឺមកស្រុកយើងលែងពិបាករឿងកន្លែងគេងទៀតហើយហើយវីដេអូរបស់ខ្ញុំក៏បានចប់ហើយដែរអរគុណបងប្អូនសម្រាប់ការតាមដាន។